ការប្រាជ្ញាចិត្តរបស់លោកជំទាវភូជាលីនដែលជាប្រធានក្លឹបថ្មីភ្នំពេញក្រោនក្នុងបទសម្ភាសន៍ខ្លីមួយជាមួយនឹងក្រុមការងារក្លឹបបាល់ទាត់ភ្នំពេញក្រោនលោកជំទាវភូជាលីនដែលជាបរិយាបាល់លោកអុកញ៉ារទ្ធីសំណាងនោះបាននិយាយអំពីទស្សនៈវិស័យរបស់ក្លឹបបាល់ទាត់ភ្នំពេញក្រោនក៏ដូចជាការរៀបចំផ្សេងៗបន្តទៀតក្នុងដំណើរការនៃការអភិវឌ្ឍបាល់ទាត់កម្ពុជាលោកជំទាវបានលើកឡើងពីទស្សនៈរបស់ភ្នំពេញក្រោនគឺជា
ហើយក៏សម្រាប់កូនៗរបស់លោកជំទាវផ្ទាល់តែម្ដងនោះហើយក៏សម្រាប់កូនៗរបស់លោកជំទាវផងដែរនេះគឺជាទស្សនៈវិស័យវែងឆ្ងាយមួយសម្រាប់ក្លឹបបាល់ទាត់ភ្នំពេញក្រោន ហើយពេលថ្មីថ្មីនេះលោកជំទាវបានបណ្ដាក់ទុនបន្ថែមទៀតលើការកែហេដ្ឋារចនាសម្ព័ន្ធនៅក្លឹបបាល់ទាត់ភ្នំពេញក្រោនក៏ដូចជាស្តាតអូអេសអិននោះដោយលោកជំទាវនឹងបំពាក់ដំបូលជុំវិញទីលានតែម្ដងហើយក៏មានការបំពាក់ប្រព័ន្ធសម្លេងថ្មីផងដែរនៅកីឡាឋានស្មាតអូអេសអិនដើម្បីជាការត្រៀមខ្លួនលេងអេអេហ្វស៊ីខាប់ក៏ដូចជាទទួលស្វាគមន៍ស៊ីហ្គេមដែលបាល់ទាត់នារីគឺលេងនៅទីនោះស្ថិតក្នុងបទសម្ភាសន៍ដ៏កម្
sừng khâm tha sna day robot lục chùm tiêu bản toa pi căn cặp đồng này chi bật thiên club này nâng thua ai club căn tài chúc chơi bản thay em tiết cả đôi chia cho ruông không cả vì vọt vì say bao toát Campuchia phòng đài pro hiện đang hái thả bao toát nơi bật tế Campuchia cứ mình sẽ miên ca cha bà rong pi cầm hôn xã ca ốc thom nụ tế hay miên tài bịa thả khát xâm rạp nè rộp rộng club bao toát chip nì môi